សរកជនជាទីមេត្រីនៅក្នុងជំនួបពិភាក្សាការងារជាមួយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាប្រធានាធិបតីចិនលូស៊ីជីនពីងបានបញ្ ha ញក្ដីអ្នករកលឹកដល់សម្ដេចដេចជូហ៊ុនសែននិងបានផ្ដំភ្នាល់ដល់សម្ដេចឲ្យតែលេងប្រទេសចិនឲ្យបានញឹកញាប់ លោកស៊ីជីនពីងប្រធានាធិបតីចិនបានបង្ហាញក្តីនឹករលឹកដល់សម្តេចឌីជូហ៊ុនសែនដែលជាដៃគូបានកសាងនៅកិច្ចសហប្រតបត្តិការជាច្រើនរវាងកម្ពុជានិងចិនលោកប្រធានាធិបតីចិនបានផ្ដាំផ្ញើឲ្យសម្តេចឌីជូហ៊ុនសែនដែលពេញប្រតិជនឲ្យបានយកញប់ក្តីនឹករលឹករបស់លោកប្រធានាធិបតីចិនចំពោះសម្តេចឌីជូហ៊ុនសែនបានធ្វើឡើងនៅក្នុងជំនួបពិភាក្សាកាងារជាមួយសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានាព្រឹកថ្ងៃច័ន្ទទី15ខែកញ្ញាឆ្នាំ20 23លោកស៊ីជិនពីងបានដឹកឡើងក្នុងបដាម្ចំណប់នោះយ៉ាងដូចនេះថាសម្តេចហ៊ុនសែនដែលជាលោកអពុករបស់លោកបានរួមចំណាយជាប្រវត្តិសាស្ត្រក្នុងបបផមិត្តភាពចិនកម្ពុជាខ្ញុំសូមផ្ដាំផ្ញើចូលសោកតក់ដោយសម្ដ្រងជួនចម្ពោះគាត់និងស្វះគុំគាត់មកលេងប្រទេសចិនឲ្យញឹកញាប់ក្នុងចំណប់នោះលោកប្រធានាធិបតីចិនក៏បានរំលឹកដែរថានីតិខររដូវនេះសម្តេចថាបតីនិងសម្តេចនាយកបានទៅទេសនាកិច្ចនៅប្រទេសចិនហើយពេលនោះសម្តេចនាយកនឹងរូបលោកប្រធាន ញ្ញេថាបតីបានប AUX សករដ្ឋថ្មីក្នុងការកសាងសហគមន៍វិស្នាររួមកម្ពុជាចិនក្នុងយុគសម័យថ្មីដែលប្រកបដោយគុណភាពខ្ពស់កម្រិតខ្ពស់និងស្តង់ដារខ្ពស់លោករដ្ឋដីស្លាប់ឈឿជ្រុះនាខែកញ្ញាឆ្នាំ2023សម្តេចថាបតីបានមកទេសនកិច្ចនៅប្រទេសចិនលោកប្រធានាធិបតីចិនបានបង្ហាញជំនឿចិត្តសម្តេចថាបតីហ៊ុនម៉ាណែតគឺជាអ្នកប្រមូលផលនៃតំណែងក ائد វិក័យចិត្តខំប្រឹងប្រែងរបស់សម្ដេចជួយឲ្យសម្តេចថាបតីនឹងជួយជំរុញការកសាងសហគមន៍ ស្នារុំកម្ពុជាចិនឲ្យកាន់តែស៊ីជ្រៅ